เนี่ยคลุม VIP บางคน VIP ធានាគុណភាព 100% នេះរូបប្រភេទបើកស្លាបជុលបងប្អូនបើកស្លាបជុលហើយដេញសាហាវហើយអានេះអាស្ទៀវបងប្អូនអានេះអាស្ទៀវបិទស្លាបអញ្ចឹងបងប្អូនមានពីរជំរើសដើម្បីឲ្យបងប្អូនរើសមួយអាស្ទៀវបិទស្លាបពីរបើកស្លាបជុលអញ្ចឹងបងប្អូនកំងមានលេខទូរស័ព្ទនៅលើអេក្រង់ហ្នឹងឬក៏តាម Telegram ឬក៏ chat page បងប្អូនអរគុណហើយតម្រងលេងដេញសាហាវអាស្ទៀវហ្នឹងហើយសំបីតែមីនីក៏វាចូលមកជុលដែរវាឃើញអាស្ទៀវហ្នឹងបាទអរគុណច្រើន